ួរនេះខ្ញុំមានសុខសោភានៅសល់តែ10ថ្ងៃទៀតទេពិធីបុណ្យអបអរសាទរចូលឆ្នាំខ្មែរប្រពៃណីជាតិរបស់យើងនឹងឈានចូលមកដល់នេះខ្ញុំក៏សូមជូនពរទៅដល់ពុកម៉ែបងប្អូនទាំងអស់ដែលជាប្រជាជនខ្មែរទូទាំងពិភពលោកសូមមានសេរីសុខស្ដីសុវត្ថិភាពសុខភាពល្អនិងសុភមង្គលគ្រប់ក្រុមគ្រួសារផងដែរចា៎សុខស្ដីឆ្នាំថ្មីថយចេញឲ្យឆ្ងាយកុំសំតបាយថយចេញថយចេញថយ